ជំរាបសួរបងប្អូន Hello guys ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីសកម្មភាពម៉ន្តូកំពុងស្វែងរកចំណីនេះម៉ន់ឈ្មោះបងប្អូនម៉ន់ឈ្មោះរៀងធំជាងម៉ន់ញីម៉ន់ហ្នឹងហើយនេះគឺកំពុងណាចឹកកាស្មៅចឹកស្មៅចឹកអីយ៉ាងណាឯដើរតាមគ្នាលហូនពីដើរទៅណាដើរជាក្រុមជាក្រុមនេះគេពងឆ្ងល់បងគេឆ្ងល់ឡើយរឿងស្ដែកគួរស្ដែកគួរហ្នឹងគឺវាដោះនៅលើលវងហើយមួនញីឆ្ងល់ឆ្ងាយគេយំយំផ្លែកផ្លែកសិនហ្នឹងតែឃើញឯផ្លែកផ្លែកគឺវាយំហ្មងនេះពងឆ្ងល់ពងឆ្ងល់ហើយងើយមើលវាមើលខាងលើចម្លែកTuki so strange, Tuki so interesting, fine food, and look at this. So like cool. Tuki and sick number.To keep for fine food. You see, I'm going to put another coy high to chuck it high.នេះដើមរំដេងអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់យើងខ្ញុំចង់មកនៅវីដេអូថ្មីៗសូមបងប្អូនជួយ Subscribe My Channel Sanctuary Everyone for watching video and Subscribe My Channelជំរាបលាបងប្អូន Goodbye guys Good luck for you